យកញ្ញាហាបោកញ្ញាហាកំណែននឹងចំណាប់ជាដើមនេះកំណែននឹងចំណាប់ជាដើមនេះហើយមកមកទៅក្នុងទីនេះហើយយកមកមកទៅក្នុងទីនេះលោកពេលប្រកេលោកពេលប្រក